ជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ ជប់គ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសុក្រទី28ខែកក្កដាឆ្នាំ2018ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិសដាជាបឋមសូមជូនមេតការព័ត៌មានសំខាន់ៗជាមុនសិនលោកសាមអ៊ីនថាលោកហ៊ុនសែនទទួលស្គាល់ស្នាដៃលោកកែមលីមន្ត្រីគណៈបកប្រឆាំងចាត់ទុកការរិះគន់មិនចោះជួយពលរដ្ឋដោយទឹកជំនន់ជារឿងធម្មតា មន្ត្រីរដ្ឋាភិបាលយល់ថាសំណើតាំងរូបលោកកែមលីជាចេតនានយោបាយច្រើនជាងគុណធម៌អ្នកស្រីយីងឡាក់ចំអកឲ្យលោកប្រយុទ្ធសាមស្វិតធើថានិយាយមិនពិតរុស្ស៊ីស្រងាក់ចិត្តពេលអាមេរិកបន្ថែមទណ្ឌកម្មថ្មីហើយថាអាចអស់ផ្លូវចរចាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលជាមរតកមួយចំណែករបស់លោកកែមលីដែលនោះបានប្រកាសសាទរចំពោះប្រាក់ឧបត្ថម្ភ50,000ដុល្លាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់សាងសង់ចេតិយ៍លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចាត់ទុកការចូលរួមចំណែកក្នុងការសាងសង់ចេតិយ៍របស់លោកបណ្ឌិតកែមលីពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជារឿងល្អព្រោះវាបានបង្ហាញថាលោកហ៊ុនសែនទទួលស្គាល់ស្
lấy ban tổ tuôn dọc thạ vị ca pram mơn đô la đâm bay dọc từ sang song chạy đấy chun sọp lục kèm lấy pi lục ni dụa rật mần trầy hồn sáng cao bịt ngay tìm mập hay pi cả cả đá chân năm pi bọn đọc pram pi ការផ្ដល់ប្រាក់5000ដុល្លារនេះមានទាំងការសរសើរនិងការរិះគន់ពីប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសក្នុងនោះភរិយាលោកកែមលីដែលកំពុងរស់នៅឯបរទេសបង្ហាញការសោកស្ដាយចំពោះសាច់ញាតិរបស់ស្វាមីអ្នកស្រីដែលទទួលយកលុយ5000ដុល្លារពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែន សមាជិកសភារដ្ឋវិកតូរីយ៉ារបស់ប្រទេសអូស្ត្រាលីដើមកំណើតខ្មែរគឺលោកហុងលីមក៏មិនពេញចិត្តចំពោះការទទួលយកលុយនេះដែរ លោកថែមទាំងស្នើទៅប្អូនប្រុសលោកកែមលីគឺលោកកែមរតិសិទ្ធឲ្យប្រគល់លុយត្រឡប់ទៅលោកហ៊ុនសែនវិញទៀតផងចំណែកព្រះដែលជាគុណបុត្របន្ទិញមានសង្ឃដីកាថាការផ្ដល់លុយគ្រាន់តែជាការចង់បានប្រជាប្រិយភាពរបស់បុគ្គលខ្លួនឯងតែប៉ុណ្ណោះប៉ុន្តែសម្រាប់លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចាត់ទុកការចូលរួមចំណែកក្នុងការសាងសង់ចេតិយរបស់លោកបណ្ឌិតកែមលី លោកអបតាមអ្វីដែលលោកបណ្ឌិតសាមអ៊ីនចង់សម្ដៅនោះគឺថាលោកនាយករដ្ឋមន្ត្រីបានទទួលស្គាល់នៅកេរ្តិ៍ឈ្មោះរបស់លោកបណ្ឌិតកែមលីតាមរយៈការចូលរួមសាងសង់ចេតិយកែមលីនេះអ្វីដែលលោកសាមអ៊ីនលើកឡើងមិនថាចេតិយនោះនឹងខ្លាយទៅជាកន្លែងគោរពបូជារួមឬមានភាពចម្រូងចម្រាសក្នុងចំណោមមហាជនយ៉ាងណានោះទេប៉ុន្តែកេរ្តិ៍ឈ្មោះនិងសេចក្តីថ្លៃថ្នូររបស់លោកបណ្ឌិតកែមលីត្រូវបានចារក្នុងប្រវត្តិសាស្ត្រក
ban chặt tốc lộc cam lấy cứ chia bay đa sát tháp nấc này cái nắp bạc luôn. Bản tài lộc mình toàn ban pro lộc bình lĩnh nơi khnông cái nắp bạc nỉ phong. Lộc có trơ khiết cái co bánh sầm lấp cái đào tì cống cao bị ngày tì đập cả cái đá chân năm pi pòn đập ra mùi. Chieng mùi chân năm một ní miền tây khăn cầm phương chmu ướt áng hay chụp sầm lấp tại mình nẹp bẩn nó. Trơ ban chặt luôn nâng cắt tù. Ai nẹp bẹ pòn khnông sầm nôm rương ní nơi tai ngô ngất độ đài. กรมองค์การสังคมซิวิลชีตนึงอันตรายชีตเตรียมตีเอาเมียนกาสืบอังเกตโดยไอกริชนึงดำลาเพียบขนงสมนมเรื่องเคตกรรมเลือเนวิเพียในโยบายระบายชมรุกนี้โดยปุ่กเกลือกลางท้าเชียงมวยชนะหมกนี้กรณีนี้ปมตอนเมียนยุติธรในลอยตี
ដោយឡែកការកសាងចៃដីរបស់លោកកែមលីវិញបើតាមគណៈកម្មការសាងសង់បានឲ្យដឹងថាចៃដីនេះគ្រោងនឹងចំណាយថវិកាអស់ប្រហែល15ម៉ឺនដុល្លារខណៈបច្ចុប្បន្ននេះមានលុយនៅក្នុងដៃតែជាង 60,000 ដុល្លារប៉ុណ្ណោះដោយរាប់ទាំងលុយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់ឲ្យ 50,000 ដុល្លារនោះផង មកទល់ពេលនេះក្រសួងមហាផ្ទៃមិនទាន់ណាត់ថ្ងៃជួបពិភាក្សាជាមួយក្រុមការងារនៃបន្ទប់ស្ថានភាពបោះឆ្នោតនៅឡើយលោកសំគុណធីមីនាយកប្រតិបត្តិអង្គការនៃហ្វិចនិងជាអតីតសមាជិកនៃបន្ទប់ស្ថានភាពប្រាវវិជ្ជាវិយោនៅព្រឹកថ្ងៃទី 23 កក្កដានេះថាទោះបីជាក្រសួងបានទទួលលិខិតនិងបានចាត់តំណាងរួចហើយក្តីប៉ុន្តែមកដល់ម៉ោងនេះ ក្រុមការងារបន្ទប់ស្ថានភាពមិនទាន់ទទួលបានចម្លើយពីថ្ងៃកំណត់ជួបគ្នាទេលោកបញ្ជាក់ថាអ្វីដែលក្រុមសង្គមស៊ីវិលចង់ជួបជាមួយក្រសួងហាផ្ទៃដើម្បីបញ្យល់អំពីការងារដែលបន្ទប់ស្ថានភាពបានធ្វើកន្លងមកនិងលទ្ធភាពសម្រាប់សកម្មភាពបោះឆ្នោតនៅឆ្នាំ 2015 ខាងមុខ ត្រូវតាមសំណងសំណងពលអីលើថាទទួលយកថាអាយដំពលលំថាគោងនឹងឡាក់ជួរហើយយើងរងចាំបាទពីមួយយើងចង់ទៅពីអ្នកគាត់តែការងារសំខាន់ការឆ្នាំ 2017 ឆ្លងមកហ្នឹងណាបាទហើយទី2យើងនឹងពិភាក្សាហេតុផលច្បាប់លទ្ធភាពដែលយើងធ្វើការរួមគ្នានៅឆ្នាំ 2018 ខាងមុខនេះទៀតណាបាទ ยังมือตามฉบับอันเดียวฉบับไอ้ที่มันเรียนอะไรฉบับแบบทำเหมือนกับอ่านงานอะไรไอ้สมาคมองค์การไอ้เจ้ารวมลงวิสัยอยู่ไปเลยนะเนี่ยแบบเรียนไอ้ตัวผู้ชายบอกว่าทำเหมือนไอ้ของมาบ้านอาจมีการสนับสนุนกระทรวงไอ้หนึ่งประต่อประตูธนาคารสมัยชั่งปีปอนด์ปัมไบได้ออกมาลูกยังต้องรับบาร์เจ้าเชี่ยนั่งเห็นแล้วรับเชี่ยตัวแต่ก็ทำแบบพวกเซย์เรียงมาที่นะบ้านบ้านแต่การที่ให้ใครยังรู้จักชื่อกระทรวงนี่ครับตอนนี้ សូមបញ្ជាក់ថាការពីថ្ងៃទី15កក្កដាក្រុមអង្គការសង្គមស៊ីវិលជាង20តំណាងដោយអង្គការខុនហ្វ្រែលនិងនិកហ្វិកបានផ្ញើលិខិតជូនលោកសុកខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីស្នើសុំជួយពិភាក្សាគ្នាបន្ទាប់ពីក្រសួងបង្កប់ឲ្យអង្គការបញ្ឈប់សកម្មភាពរបស់បន្ទប់ស្ថានភាពដែលក្រសួងចាត់ទុកថាជាបណ្ដុំអង្គការខុសច្បាប់ ជាការឆ្លើយតបក្រសួងបានបើកភ្លើងខៀវថានឹងទទួលជួបបន្ទប់ស្ថានភាពនេះហើយចាត់តំណាងដឹកនាំដោយលោកប៉ុលលឹម រដ្ឋលេខាធិការក្រសួងមហាផ្ទៃប៉ុន្តែទោះជាយ៉ាងណាជំនួបនេះនៅមិនទាន់កំណត់ពេលច្បាស់លាស់នៅឡើយទេប្រិមមអ្នកស្ដាប់អាជ្ញាធរខេត្តសៀមរាបបានអនុញ្ញាតឲ្យប្រជាពលរដ្ឋរស់នៅស្រុកជីក្រែងដែលមានផ្ទះសល់ពីសម័យសង្គមរាស្ត្រនិយមនិងសម័យអាណានិគមបារាំងហើយកំពុងតែមានសភាពចាស់ទ្រុឌទ្រោមខ្លាំងអាចជួសជុលឡើងវិញបានតែត្រូវធ្វើទៅតាមរចនាបថដើមទាំងអស់ នេះបើតាមលោកខឹមប៊ុនសុងអភិបាលខេត្តសៀមរាបបានលើកឡើងនៅក្នុងឱកាសចុះសួរសុខទុក្ខប្រជាពលរដ្ឋនៅស្រុកជីក្រែងខេត្តសៀមរាបកាលពីថ្ងៃទី 26 ខែកក្កដាឆ្នាំ 2017អ៊ុនសុកឡារាយការណ៍ព័ត៌មាននេះផ្ទះបុរាណសល់ពីសម័យសង្គមរាស្ត្រនិយមឆ្នាំ 1853-1970និងសម័យអាណានិគមបារាំងឆ្នាំ 1853-1970ស្ថិតនៅក្នុងស្រុកជីក្រែងដែលមានសភាពចាស់ទ្រុឌទ្រោមខ្លាំងត្រូវបានអភិបាលខេត្តសៀមរាបលោកខឹមប៊ុនសុងអនុញ្ញាតឲ្យជួសជុលឡើងវិញប៉ុន្តែដាច់ខាតការជួសជុលនេះត្រូវតែធ្វើទៅតាមរចនាបថដើមដើម្បីរក្សារូបរាងផ្ទះបុរាណទាំងនោះឲ្យនៅដដែលការអនុញ្ញាតឲ្យមានការជួសជុលឡើងវិញបន្ទាប់ពីមានការស្នើសុំ ពីប្រជាពលរដ្ឋនិងដោយមើលឃើញពីភាពចាស់ទ្រុឌទ្រោមខ្លាំងដែលអាចបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋទាំងនោះដូច្នេះទើបអាជ្ញាធរខេត្តសៀមរាបអនុញ្ញាតឲ្យប្រជាពលរដ្ឋនៅស្រុកជីក្រែងប្រមាណជា10គ្រួសារដែលមានផ្ទះសល់ពីសម័យសង្គមរាស្ត្រនិយមនិងសម័យអាណានិគមបារាំងដែលកំពុងតែមានសភាពចាស់ទ្រុឌទ្រោមខ្លាំងអាចជួសជុលឡើងវិញបាន តែអាជ្ញាធរតម្រូវឲ្យធ្វើតាមរចនាបថដើមវិញទាំងអស់លោកខឹមប៊ុនសុងថាសំណងដែលបន្សល់ទុកពីសម័យសង្គមរាស្ត្រនិយមនិងសម័យអាណានិគមបារាំងគឺអាចចាត់ទុកជាសម្បត្តិបេតិកភណ្ឌក៏ប៉ុន្តែការអភិរក្សត្រូវតែមានការអភិវឌ្ឍដូច្នេះសំណងទាំងនេះបើមិនអនុញ្ញាតឲ្យមានការជួសជុលឡើងវិញទេឯងអាចនឹងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងផ្ទះទាំងនោះគូបញ្ជាក់ថាកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានកំណត
ដែលជាផ្នែកមួយនៃកិច្ចការអភិរក្សនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកនៃអង្គការយូណេស្កូគេកំពុងតែធ្វើការសិក្សាស្វែងរកផ្ទះអគារចាស់ៗនៅតាមបណ្ដាខេត្តផ្សេងៗទៀតដើម្បីរៀបចំធ្វើការអភិរក្ស
មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកម៉ៅមនីវ័នឆ្លើយតបទៅនឹងអ្នកគិតគន់មកលើមន្ត្រីគណៈបកសង្គ្រោះជាតិដែលមិនបានចោះជួយប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ថាជារឿងធម្មតាប៉ុន្តែប្រជាពលរដ្ឋយល់ច្បាស់ពីគណៈបកសង្គ្រោះជាតិសេងបារាំងរាយការណ៍ព័ត៌មាននេះ ខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាត្រូវបានប្រកាសអាសន្នខណៈដែលទឹកជំនន់បានលិចភូមិប្រជាពលរដ្ឋរស់នៅធ្វើឲ្យខូចខាតទ្រព្យសម្បត្តិប្រជាពលរដ្ឋជាច្រើនដោយសារតែទឹកភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់ក្នុងនោះរួមមានខេត្តឧត្តរមានជ័យព្រះវិហារក្រចេះស្ទឹងត្រែងកំពតខេត្តកំពង់ចាមនិងខេត្តមួយចំនួនទៀតកំពុងប្រឈមនឹងបញ្ហាទឹកជំនន់ដោយសារកម្រិតទឹកភ្លៀងនៅបន្តធ្លាក់ហើយកំពស់ទឹកទន្
ដោយសារតែរដ្ឋាភិបាលបានដុតដៃដុតជើងចុះអន្តរាគមន៍ជួយប្រជាពលរដ្ឋជាមួយគ្នានេះផងដែររូបភាពនៃការជួយសង្គ្រោះប្រជាពលរដ្ឋត្រូវបានចែករំលែកពីពេញបណ្ដាញសង្គមយ៉ាងណាមិញអមជាមួយរូបភាពទាំងនេះក៏មិនអត់ដែរពីឌឺដងផ្លែផ្កាឲ្យគណៈបកប្រឆាំងក្រុមការរិះគន់ថាពេលពលរដ្ឋជួបការលំបាក គ្មានវត្តមានចុះជួយអន្តរាគមន៍ជួយប្រជាពលរដ្ឋឆ្លើយតបទៅនឹងការរិះគន់នេះលោកម៉ៅមនីវ័នមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបញ្ជាក់ថាការរិះគន់ពីជនមួយចំនួនមកលើគណៈបកសង្គ្រោះជាតិក្នុងន័យបង្កាច់បង្ខូចឬបន្ទុយបង្អាក់នេះវាជារឿងធម្មតាប៉ុន្តែប្រជាពលរដ្ឋបានយល់ច្បាស់ពីមន្ត្រីគណៈបកសង្គ្រោះជាតិដែលចុះជួយប្រជាពលរដ្ឋក្នុងក្របខ័ណ្ឌមួយដែលជាគណៈបកមិនដឹកនាំរដ្ឋាភិបាល លោកម៉ៅមនីវ័នបានសង្កត់ធ្ងន់ថាក្នុងនាមជាតំណាងប្រជាពលរដ្ឋទាំងមន្ត្រីនៅមូលដ្ឋានក៏ដូចជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិបានជំរុញទៅស្ថាប័នដែលពាក់ព័ន្ធកាន់កញ្ចប់ថាវិការជាតិចុះជួយប្រជាពលរដ្ឋផងដែរការរិះគន់របស់ជនមួយចំនួនជាពិសេសគឺរិះគន់ក្នុងន័យដើម្បីប្រខូចឬក៏ប្រទុយប្រអាក់ មកលើសកម្មជនគណៈបកប្រឆាំងអានោះវាជារឿងធម្មតាទេបាទប៉ុន្តែវិជ្ជាប្រវត្តិលោកយល់ណាស់ក៏គោលនយោបាយរបស់គណៈបកសង្គ្រោះជាតិដែរសូមបញ្ជាក់ថាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាកំពុងប្រឈមទៅនឹងទឹកជំនន់ដោយសារតែភ្លៀងនៅតែបន្តធ្លាក់ជាហេតុធ្វើឲ្យមានការព្រួយបារម្ភពីសុខភាពរបស់ប្រជាពលរដ្ឋផងដែរហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងនៅតាម
ជាមួយគ្នានេះលោកហ៊ុនសែនក៏បានបញ្ជាឲ្យអាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ក្រសួងមន្ទីរស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីត្រូវឃ្លាំតាមដានមើលនិងជួយប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលា ព្រោះទឹកជំនន់នៅក្នុងស្រុកជាំខ្សានខេត្តព្រះវិហារបានបណ្តាលឲ្យប្រជាពលរដ្ធពីរនាក់ស្លាប់ចាស់ម្នាក់និងក្មេងម្នាក់និងដំណាំស្រូវជាង4000ហិកតាត្រូវបានជន់លិចនេះបើតាមការបញ្ជាក់ពីលោកកៅវីអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយប្រាប់ដល់វិទ្យុ ក្នុងខេត្តអរដំជ័យយើងមានការប៉ះពាល់ពីស្រុកនៅក្នុងស្រុកនឹងវៃនឹងក្នុងវៃនឹងយើងគាត់មានការលិចលុកអីទេមាននៅ
nước lại nhờ cái hàng tất cả nó hàng tất cả không được một nước còn là việc làm lớn của quốc trong việc đáp ứng chưa chưa một mai chưa chưa lại một quan soi cho mỗi cái hàng xuống tuần tiền tất nó còn bàn từ có ba ba quý nhất tại vì ở toàn đuôi chứ phải tính nét của quốc tập nhất là đó lơ à phẩm đất cả toàn nó vì một mai tí tắc hơi phẩm đất cả toàn nó cứ vì mai khá tập ai bắt đầu bên nước miền nước nông trong nơi cùng nông vay nó đấy nơi gặp lau lan từ cho nó đó cho on ra chiết nó như miền cà pa qua rồi sao tập liên lẹ cho tập cũng về miền hồ cho mò hồ cho bay ấy mò lư toàn lan tới đâu ở miền nam càng còn cũng là ngay còn phơi cá nè tập ăn ấy ở miền sập lọp lan với nhau hai người ấy ហើយជួយគោលការណ៍របស់គូគឺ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 គ
ពលរដ្ឋត្រូវប្រុងប្រយ័ត្នខ្ពស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវឃ្លាំតាមដានមើលនិងជួយប្រជាពលរដ្ឋឲ្យទាន់ពេលវេលា ព័ត៌មាននេះរាយការណ៍ជូនដោយខាត់សុធីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី27ប្រាំពីរកក្កដានេះតាមរយៈបណ្ដាញសង្គម Facebook បានថ្លែងអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះបញ្ហាទឹកជំនន់និងបាតុភូតធម្មជាតិផ្សេងៗទៀតដូចជាខ្យល់ព្យុះខ្យល់កន្ត្រាក់ជាដើម ជាមួយគ្នានេះលោកហ៊ុនសែនក៏បានបញ្ជាឲ្យអាជ្ញាធរកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ក្រសួងមន្ទីរស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីត្រូវឃ្លាំមើលនិងជួយប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាជាពិសេសប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាខេត្តដែលកំពុងប្រឈមនឹងបញ្ហាទឹកជំនន់និងតាមតំបន់ជាប់ដងស្ទឹងនិងសមុទ្រជាដើម លោកបានស្នើដល់កាកបាទក្រហមកម្ពុជាសូមជួយសង្គ្រោះបន្ទាន់ដល់ប្រជាពលរដ្ឋរងគ្រោះផងដែរ ការអំពាវនាវនិងដាក់បទបញ្ជារបស់លោកយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីរយៈពេលជាង1សប្តាហ៍កន្លងមកនេះមានភ្លៀងធ្លាក់ជាបន្តបន្ទាប់នៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាដោយមានខ្យល់ព្យុះខ្យល់កន្ត្រាក់និងទឹកជំនន់ដែលបណ្ដាលឲ្យជន់លិចដាច់ផ្លូវតាមតំបន់មួយចំនួននិងខូចខាតផ្ទះសម្បែងប្រជាពលរដ្ឋនៅតាមបណ្ដាខេត្ត លោកនាយករដ្ឋមន្ត្រីបានឲ្យដឹងថាភ្លៀងដែលកំពុងបង្អល់មកមិនដាច់ស្ទើររាល់ថ្ងៃគឺនៅក្នុងទីក្រុងភ្នំពេញមានចំនួនតិចនិងនៅតាមបណ្ដាខេត្តមួយចំនួនកំពុងប្រឈមនឹងបញ្ហាទឹកជំនន់ដោយសារកម្រិតទឹកភ្លៀងបន្តធ្លាក់ហើយកំពស់ទឹកទន្លេក៏មានការកើនឡើងជាបន្តបន្ទាប់ក្នុងនោះមានដូចជាខេត្តឧត្តរមានជ័យព្រះវិហារក្រចេះស្ទឹងត្រែងបន្ទាយមានជ័យកំពង់ចាមកំពតនិងខេត្តមួយចំនួនទៀត លោកនាយករដ្ឋមន្ត្រីបានអំពាវនាវចំពោះប្រជាពលរដ្ឋដែលចុះទូកតាមដងទន្លេនិងសមុទ្រសូមឲ្យមានការប្រុងប្រយ័ត្នពាក់អាវពោងការពារនិងមានសម្ភារៈការពារអាយុជីវិតពេលជួបប្រទះបញ្ហាផ្សេងៗដោយយថាហេតុ
ចំណែកកូនចៅប្រជាពលរដ្ឋលោកសុំកុំឲ្យប្រជាពលរដ្ឋទាំងអស់បណ្ដោយកូនចៅទៅលេងទឹកតាមស្រះតាមវាលស្រែក្រោមស្ពានឬតាមប្រឡាយដែលអាចបង្កឲ្យមានគ្រោះថ្នាក់ ជាថ្មីម្ដងទៀតលោកសុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអំពាវនាវឲ្យម្ចាស់យានយន្តទាំងអស់ទៅចុះឈ្មោះដើម្បីទទួលបានការត្រួតពិនិត្យលក្ខណៈបច្ចេកទេសតាមប្រព័ន្ធស្វ័យប្រវត្តិកម្មឬតាមប្រព័ន្ធអនឡាញការអំពាវនាវនេះត្រូវបានលោករដ្ឋមន្ត្រីបញ្ជាក់ថាធ្វើឡើងដើម្បីកាត់បន្ថយការចំណាយក្រៅផ្លូវការផ្សេងៗព័ត៌មាននេះរាយការណ៍ជូនដោយសេងបារាំងក្នុងឱកាសចូលរួមសម្ពោធដាក់ឲ្
ដែលបដលដោយមន្ត្រីក្រសួងសាធារណការក៏ដូចជាក្រុមហ៊ុនទទួលជារថយន្តលោកថាធ្វើដូចនេះគឺអាចកាត់បន្ថយអំពើពុករលួយផងដែរលោកស៊ុនចន្ទថុលថាចូលអ្នកនិយាយថាទេចំពោះការបងសេវាមិនផ្លូវការ ដែលកំណត់ដោយច្បាប់សូមបងប្អូនវិជ្ជាប្រជាជនលោកចុះឈ្មោះតាមប្រព័ន្ធអនឡាញបានលឿនហើយសូមបងប្អូនវិជ្ជាប្រជាជននេះកុំបង់ឲ្យសិតនៅសេវាមិនផ្លូវការសូមបងប្អូនត្រូវតែខ្ញុំមិនបង់ជូនទេក្រៅវាអ្វីៗកំណត់ដោយច្បាប់តែខ្ញុំត្រូវតែបង់បើលោកអីចង់វាលុយទៀតខ្ញុំមិនបង់តែមកទេបើសិនច្បាប់ចែកថាខ្ញុំត្រូវបង់ក៏ប៉ុណ្ណឹងទេអត់មានបង់លឿនទេ អ្នកទៅជួយសម្បងពោវិជ្ជាប្រជាជនចូលរួមដែរបើបងប្អូនវិជ្ជាប្រជាជនចូលរួមកាត់បន្ថយចំណាយក្រៅប្រការឬអំពើពុករលួយនេះគឺចេញមកខ្លួនឯងហ្នឹងឯងលោកស៊ុនចន្ទថុលក៏បានស្នើឲ្យប្រជាពលរដ្ឋដែលមានយានយន្តត្រូវពិនិត្យលក្ខណៈបច្ចេកទេសទាំងអស់ត្រូវចុះឈ្មោះតាមប្រព័ន្ធអនឡាញដើម្បីទទួលបានសេវាឈីករថយន្តនិងសេវាផ្សេងៗទៀតជាមួយគ្នានេះលោកក៏បានហាមមិនឲ្យមានអ្នករត់ការសេវាក្រៅពីមន្ត្រីក្រសួង
ោយក្រសួងសាធារណការនិងដឹកជញ្ជូននេះត្រូវបានដាក់ឲ្យអនុវត្តសាឡបងតាំងពីថ្ងៃទី22ខែសីហាឆ្នាំ2016មកម្លេះហើយចាប់ផ្ដើមប្រកាសឲ្យប្រើប្រាស់ផ្លូវការនៅថ្ងៃទី30ខែមករាឆ្នាំ2017ដើម្បីប្រើប្រាស់ប្រព័ន្ធស្វ័យប្រវត្តិកម្មនេះអ្នកប្រើប្រាស់ចាំបាច់ត្រូវបង្កើតគណនីអនឡាញមួយដើម្បីចូលទៅចុះឈ្មោះទិញផ្លាកលេខយានយន្តនិងស្នើសុំប្រឡងប័ណ្ណបើកបរនិងបង់សេវាជាក់រថយន្តជាដើមរាល់ការទូទាត់បង់ប្រាក់អនឡាញត្រូវធ្វើឡើងតាមសេវាកម្មវិញនិងស្មាតលុយសុបិជ្ជៈផងដែលថាតាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនគិតពីឆ្នាំ1990ដល់ឆ្នាំ2016យានយន្តបានចុះបញ្ជីសរុបមានចំនួន 3,600,658,820 គ្រឿងម៉ូតូ 3,132,361 គ្រឿងនិងរថយន្ត 537,459 គ្រឿងប្រិមត្តអ្នកស្ដាប់យើងងាកមកព័ត៌មានមួយទៀតលោកកឹមសុខនៅតែទទូចទាមទារឲ្យដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតតល់គ្នាក្នុងសវនកម្មប៉ុន្តែការទាមទារនេះត្រូវបានចៅក្រមជំទាស់សាក្រមចំពោះសំណុំរឿងលោកកឹមសុខនឹងត្រូវប្រកាសនៅរសៀលថ្ងៃទី10ខែសីហាឆ្នាំ2017ខាងមុខនេះព័ត៌មាននេះរាយការណ៍ជូនដោយខាត់សុធីបន្ទាប់ពីជំនុំជម្រះយ៉ាងតឹងសរសៃកដាក់គ្នានៅក្នុងបន្ទប់កាត់ក្តីតាំងពីដើមទីរហូតធ្វើឲ្យលោកកឹមសុខនិងលោកជួងជងីដែលជាមេធាវីការពារក្តីបោះបង់ការជំនុំជម្រះចោលនៅរសៀលថ្ងៃទី26កក្កដាឆ្នាំ2017សាលាដំបងរាជធានីភ្នំពេញបានសម្រេចថានឹងប្រកាសសាលក្រមចំពោះសំណុំរឿងលោកកឹមសុខនៅរសៀលថ្ងៃទី10ខែសីហាឆ្នាំ2017ខាងមុខនៅក្នុងសវនាការជំនុំជម្រះកាលពីម្សិលមិញលោកកឹមសុខបានយកក្រដាសញុកត្រជៀកដើម្បីជាការតវ៉ាជំទាស់នឹងករណីដែលលោកចាត់ទុកថាជារឿងនយោបាយតាំងពីដើមទីមកម្លេះហើយលោកនៅតែទាមទារឲ្យដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតទល់គ្នាក្នុងសវនាការប៉ុន្តែត្រូវបានចៅក្រមជំទាស់នឹងការទទូចទាមទារនេះលោកកឹមសុខបានថ្លែងបែបចំអកថាប្រសិនបើគ្មានដើមចោតសូមកាត់ទោសលោកហើយបញ្ជូនលោកទៅពន្ធនាគារវិញទៅលោកកឹមសុខត្រូវបានតុលាការបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2017តាមបណ្ដឹងរបស់មេធាវីដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីលោកបាននិយាយតាមវិទ្យុអាស៊ីសេរីដោយបានភ្ជាប់គណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចទៅនឹងការធ្វើឃាតលោកកែមលីអ្នកវិភាគនយោបាយនិងជាអ្នករិះគន់រដ្ឋាភិបាលដ៏មានប្រជាប្រិយកាលពីខែកក្កដាឆ្នាំ2016
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបដិសេធថាមិនជាប់ពាក់ព័ន្ធក្នុងករណីឃាតកម្មនេះបានដាក់ពាក្យប្តឹងទាមទារសំណងជំងឺចិត្តពីលោកកឹមសុខជាទឹកប្រាក់ 50,000 ដុល្លារសូមបញ្ជាក់ថាលោកកឹមសុខត្រូវបានតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញសម្រេចចោទប្រកាន់ចំនួន2បទល្មើសគឺញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតនិងបទបរិហាកេជាសាធារណៈតាមមាត្រា 409 មាត្រា 403និងមាត្រា 305នៃក្រមព្រហ្មទណ្ឌលោកកឹមសុខបានបរាជ័យជាបន្តបន្ទាប់ក្នុងការស្នើសុំនៅក្រៅឃុំ ក្រៅពីបណ្ដឹងខាងលើលោកកឹមសុខនៅជាប់បណ្ដឹងមួយទៀតដែលបណ្ដឹងដោយមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចគ្នាគឺពាក់ព័ន្ធនឹងអ្វីដែលលោកកឹមសុខបានចោទប្រកាន់ថារដ្ឋាភិបាលបានបង្កើតប្រព័ន្ធសម្លាប់មនុស្សរួចរកឃាតករមិនដែលឃើញព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិបច្ចុប្បន្នដំណឹងហួសចិត្តសម្រាប់រុស្ស៊ីក្រោយអាមេរិកសម្រេចដាក់ទណ្ឌកម្មថ្មីប្រឆាំងខ្លួនទណ្ឌកម្មនេះអាចនឹងបិទផ្លូវចរចារវាងរុស្ស៊ីនិងអាមេរិកហើយក៏ពិបាករឹតចំណងមិត្តភាពនៅថ្ងៃអនាគតដែរគឺដោយផ្ដាច់ផ្លូវអភិវឌ្ឍចំណងមិត្តភាពអញ្ចឹងពេញផែងរាយការណ៍ព័ត៌មាននេះ បន្ទាប់ពីសភាអាមេរិកសម្រេចដាក់ទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីអ៊ីរ៉ង់និងកូរ៉េខាងជើងវាមានក្រុមឡាំងរុស្ស៊ីបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងវាមានក្រុមឡាំងបានលើកឡើងថាទណ្ឌកម្មថ្មីរបស់សហរដ្ឋអាមេរិកប្រឆាំងរុស្ស៊ីជាទង្វើគ្មានការរាក់ទាក់ដាក់រុស្ស៊ីសោះហើយនេះគឺជាដំណឹងដ៏អាក្រក់សម្រាប់ទំនាក់ទំនងប្រទេសទាំងពីរបារាំងអាល្លឺម៉ង់និងអឺរ៉ុបក៏ជំទាស់ដល់ទណ
ដែលបានបង្ហាញថាអាចនឹងមានការប្រឆាំងនឹងសហប្រជាជាតិនៅក្នុងសន្ធិសញ្ញាថ្មីរបស់អាមេរិកនិងអាចចាប់ទុកជាព័ត៌មានមិនល្អធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍទំនាក់ទំនងរុស្ស៊ីអាមេរិកចំណែកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីវិញបានលើកឡើងថាទនកម្មថ្មីរបស់អាមេរិកហាក់គ្មានបន្សល់ទុកផ្លូវសម្រាប់រដ្ឋចំណងមិត្តភាពនៅពេលអនាគតឡើយបញ្ហានេះកំពុងរុញច្រានស្ថានភាពឲ្យធ្លាក់ក្នុងវិបត្តិដែលម
ឡើង ក្រោយ ពី មាន ការ ចោទ ប្រកាន់ ថា រុស្ស៊ី បាន ចូល ជ្រៀត ជ្រែក ការ បោះ ឆ្នោត ប្រធានាធិបតី អាមេរិក កាល ពី ឆ្នាំ មុន តែ រុស្ស៊ី រួម ទាំង លោក ដូណាល់ ត្រាំ បាន បដិសេធ ចោល ការ ចោទ ប្រកាន់ លោក ត្រាំ ថា លោក មិន មែន ជាប់ ឆ្នោត ដោយ សារ តែ រុស្ស៊ី ជួយ ទេ វិបត្តិ ធ្លាក់ ក្នុង សភាព ធំ ធ្ងរ បន្តិច ម្ដង បន្តិច ម្ដង ទី បំផុត សមាជិក សភា អាមេរិក បាន ឯកភាព លើ សេចក្តី ព្រាង ថ្មី មួយ ស្ដី ពី ការ ដាក់ ទណ្ឌកម្ម បន្ថែម លើ រុស្ស៊ី បូក បញ្ចូល ប្រទេស 2 ទៀត គឺ អ៊ីរ៉ង់ និង កូរ៉េ ខាង ជើង បន្ទាប់ពី ឯកភាព គ្នា សេចក្តី ព្រាង ទណ្ឌកម្ម ថ្មី ត្រូវ បញ្ជូន ទៅ សភា បោះ ឆ្នោត រក សម្លេង គាំទ្រ ការ បោះ ឆ្នោត កាល ពី ថ្ងៃ ទី 25 កក្កដា ទទួល បាន សម្លេង គាំទ្រ យ៉ាង ច្រើន លើស លប់ នេះ សរ បញ្ជាក់ ថា ទណ្ឌកម្ម ថ្មី ពិត ជា ត្រូវ សម្រេច ជា ផ្លូវ ការ ហើយ រង ចាំ តែ ព្រឹទ្ធ សភា ត្រួត ពិនិត្យ បន្ថែម តិច តួច ប៉ុណ្ណោះ ចំពោះ ការ ដាក់ ទណ្ឌកម្ម ប្រឆាំង អ៊ីរ៉ង់ ដោយ សារ តែ អ៊ីរ៉ង់ គាំទ្រ ដល់ ក្រុម ហេរវកុ និង មាន ការ ពាក់ព័ន្ធ កម្ម វិធី មីស៊ីល ឡើង វិញ ប្រឆាំង ពី កិច្ច ប្រឹង ប្រែង បាន ចុះ ជាមួយ សហរដ្ឋ អាមេរិក និង ប្រទេស មហា អំណាច 5 ទៀត រី ឯ ទណ្ឌកម្ម លើ កូរ៉េ ខាង ជើង មក ពី កូរ៉េ ខាង ជើង ផ្កឿន ធ្វើ តេស្ត មីស៊ីល បន្ត កន្ទុយ គ្នា រំ លោភ លើ សេចក្តី សម្រេច របស់ ក្រុម ប្រឹក្សា សន្តិសុខ អង្គ ការ សហ ប្រជា ជាតិ ក្នុង នោះ មាន ការ ធ្វើ តេស្ត ជោគ ជ័យ មីស៊ីល ឆ្លង ទ្វីប ICBM កាល ពី ថ្ងៃ ទី 4 កក្កដា ផង ដែរ ជាពាក្យសម្ដីឬដងដាក់នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចានិស្រីយីងលាក់ស៊ីណាវត្រាបានបន្ទោសលោកប្រយុទ្ធថានិយាយមិនពិតលើកឡើងដូច្នេះដោយសារគណៈនីធនាគារអ្នកស្រីត្រូវបានបិទមិនអោយប្រើប្រាស់ដែលកន្លងមកលោកប្រយុទ្ធធ្លាប់សន្យាថានឹងគ្មានការរឹបអូសទ្រព្យសម្បត្តិអ្វីទេរហូតមកដល់តុលាការប្រកាសសាលក្រមបញ្ភេងរាយការណ៍ព័ត៌មាននេះ តាមរយៈសារបង្ហោះនៅលើប្រព័ន្ធទ្វីតអតីតនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងលាក់ស៊ីណាវត្រាបានអះអាងថារដ្ឋាភិបាលបានបិទគណនីធនាគាររបស់អ្នកស្រីថ្លែងនៅលើប្រព័ន្ធទ្វីតការពីរុស្ស៊ីថ្ងៃទី 26 កក្កដាអតីតនាយករដ្ឋមន្ត្រីដែលកំពុងជំពាក់ជំពិននឹងករណីទិញស្រូវអង្គរប្រជាពលរដ្ឋរូបនេះឲ្យដឹងថាការបិទគណនីធនាគាររបស់អ្នកស្រី ធ្វើឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីលោកប្រយុទ្ធច័ន្ទអូចាសន្យាថាទ្រព្យសម្បត្តិរបស់អ្នកស្រីនឹងមិនត្រូវរឹបអូសទេរហូតដល់តុលាការប្រកាសសាលក្រមលើរឿងក្តីអ្នកស្រី ប្រើប្រាស់ប្រព័ន្ធទ្វីតជាមធ្យោបាយតតាំងជាមួយរបបយោធាអ្នកស្រីយីងលាក់បន្ថែមទៀតថាលោកប្រយុទ្ធច័ន្ទអូចាជាប្រមុខក្រុមប្រឹក្សាសន្តិភាពជាតិមិនបានផ្ដល់ដំណឹងពីបញ្ហានេះហើយក៏មិនបានប្រកាសជាសាធារណៈដែរ
វាមិនដូចជាការពិតដែលលោកប្រយុទ្ធធ្លាប់សន្យាទេថាការរឹបអូសទ្រព្យសម្បត្តិរបស់អ្នកស្រីកំពុងស្ថិតក្នុងការរៀបចំនោះកណនីធនធានគីរបស់អ្នកស្រីនៅពេលនេះត្រូវបានរឹបអស់ហើយតែយ៉ាងណាក៏ដោយអ្នកស្រីនិយាយថាអ្នកស្រីនៅតែរងមាំជានិច្ចអ្នកស្រីយ៉ាងលក្ខណៈសម្បត្តិត្រាសង្កត់ធ្ងន់ថារដ្ឋាភិបាលជ្រើសរើសវិធីសាស្ត្របែបនេះព្រោះតែជឿជាក់ថាខ្លួនមានអំណាចអាចធ្វើគ្រប់យ៉ាងដែលខ្លួនចង់ សូមបញ្ជាក់ថាតុលាការកំពូលថៃបានកំណត់យកថ្ងៃទី28ខែប្រកាសសាលក្រមអ្នកស្រីយ៉ាងលាក់ស៊ីណវត្រាជាប់ចោទពីបទធ្វើឲ្យខាតបង់ប្រាក់រាប់ពាន់លានដុល្លារនៅក្នុងគម្រោងទិញស្រូវអង្គរប្រជាជនអ្នកស្រីយ៉ាងលាក់ត្រូវបានកងទ័ពធ្វើរដ្ឋប្រហារទម្លាក់ពីដំណែងនាយករដ្ឋមន្ត្រីកាលពីខែឧសភាឆ្នាំ2014អ្នកស្រីត្រូវប្រឈមទៅនឹងការជាប់ពន្ធនាគារ10ឆ្នាំប្រសិនបើរកឃើញកំហុសថាបានប្រព្រឹត្តអំពើពុករលួយ
ទៀងអ្នកស្រីយិងឡាក់និងគណៈបកភឿថៃរបស់អ្នកស្រីចាត់ទុកដំណើរការកាត់ក្តីមានពាក់ព័ន្ធទៅនឹងរឿងនយោបាយក្នុងបំណងកាត់ផ្តាច់លុបបំបត្តិប្រជាប្រិយភាពត្រកូលស៊ីណវត្រាដែលរំពឹងថានឹងឈ្នះគ្រប់ការបោះឆ្នោតតាំងពីឆ្នាំ2001បងប្រុសរបស់អ្នកស្រីលោកថាក់ស៊ីនស៊ីណវត្រាជាអ្នកបង្ហាញពីគម្រោងទិញស្រូវអង្គរមុនគេមុនពេលលោកត្រូវយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីដំណែងនាយករដ្ឋមន្ត្រីកាលព
ដែលបានបញ្ជាឲ្យមានការកាត់ក្តីអ្នកស្រីពុករលួយក្តីតែសន្ទុះគ្រប់គ្រងអ្នកស្រីនៅតែមានអ្នកគ្រប់គ្រងរបស់របបយោធាដឹកនាំដោយលោកប្រយុទ្ធច័ន្ទអូចានិងសូមឲ្យដកបណ្ដឹងលើអ្នកស្រីចោល ដំណើរការកាត់ក្តីអ្នកស្រីចាប់ផ្ដើមក្នុងខែមករាឆ្នាំ2016បន្ទាប់ពីមានការចោទប្រកាន់ពីសភានីតិកម្មតែងតាំងដោយរបបយោធាក្នុងឆ្នាំ2015ការចោទប្រកាន់ក៏ប៉ះពាល់ដល់សិទ្ធិធ្វើនយោបាយរបស់អ្នកស្រីផងដែរគឺហាមមិនឲ្យពាក់ព័ន្ធរឿងនយោបាយរយៈពេល5ឆ្នាំហេតុការណ៍សំខាន់ សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរបានដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំដាក់រូបសំណាក់លោកកែមលីនៅទីតាំងឃាតករបាញ់សម្លាប់ប៉ុន្តែសំណើនេះត្រូវបានអ្នកនាំពាក្យរដ្ឋាភិបាលយល់ថាជាចេតនានយោបាយច្រើនជាងគុណធម៌ចំពោះសពលោកកែមលីយ៉ាងណាអ្នកវិភាគលើកឡើងថាបើមើលពីទំហំកិត្តិយសរបស់លោកកែមលីរដ្ឋាភិបាលគួរតែផ្ដល់ទីតាំងសម្រាប់ដាក់រូបសំណាក់នេះជាបន្តសូមស្ដាប់នីតិហេ
ដើម្បីសុំដាក់រូបសំណាកលោកបណ្ឌិតកែមលៃនេះបន្ទាប់ពីសមាគមសង្កេតឃើញថានៅតាមបណ្ដារាជធានីខេត្តមានប្រជាជនភាគច្រើនគោរពស្រឡាញ់លោកបណ្ឌិតកែមលៃហើយគាំទ្រឲ្យមានវត្តមានរូបសំណាករបស់លោកដាក់នៅតាមទីសាធារណៈក្នុងរាជធានីភ្នំពេញដើម្បីឲ្យកូនខ្មែរចំនួនក្រោយបានស្គាល់លោកបណ្ឌិតកែមលៃជារៀងរហូតនេះបើតាមការលើកឡើងរបស់កិលិកាធិការសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកចឹកចត្រា លោកបន្តថាបើសិនជារដ្ឋាភិបាលមានចិត្តជឿឆ្អើលជួយដល់គ្រួសារលោកបណ្ឌិតកែមលីប្រកបដោយទឹកចិត្តស្មោះមែនដោយតែបានផ្ដល់ថវិកា 60,000 ដុល្លារដើម្បីចូលបន់និងសាងសង់ចិត្តនេះគួរណាស់តែទទួលនៅសំណើរបស់ពួកគេនិងឆ្លើយតបជីវវិជ្ជមានលោកចឹកចិត្រាថ្លែងបន្តខ្ញុំយល់ថាការស្នើសុំក៏ដូចជាការដាក់ពួកខ្ញុំនេះវាអាចថាបើសិនជាគាត់មានចិត្តប្រឆាំងជួយទៅដល់គ្រួសារក៏ដូចជាចង់ជួយសង្គមបង្ហាញពី ផលរបស់នេះគឺកាសនាដៃរបស់លោកដកាន់វិញហ្នឹងថាកាសនានេះគាត់អាចទទួលយកហើយគាត់ធ្វើសំដៅតាមលក្ខណៈនេះវាជាការបង្ហាញរបស់គាត់ហើយយើងឃើញថាការទទួលគាត់ជាការបរិស័ទខាងនេះវាជាសេចក្តីនៅក្នុងទឹកចិត្តរបស់គាត់មួយដើម្បីធ្វើបុណ្យក៏ដូចជាទៅសំឡងលោកដកាន់វិញនោះទៅដែរហើយដូចជាគាត់បានទទួលនៅការដាក់ឲ្យឈើនៅ ទីតាំងរូបសំណាកនេះគឺវាកាន់តែល្អសម្រាប់សង្គមជាជាងមូលដើម្បីជាកន្លែងទីតាំងសម្រាប់នៅការគោរពនៅបុណ្យគោរពនៅវិរៈភាពរបស់លោកមេត្រីក៏ដូចជារំលឹកនៅកន្លែងទីតាំងដែលគេធ្វើកិច្ចកម្មរបស់លោកនេះក៏តែនោះមកបាទអគ្គលេខាធិការសមាគមរូបនេះលើកឡើងថាការដាក់សំណានេះកាលពីម្សិលមិញនៅថ្ងៃទី 26កក្កដាក្រុមរបស់ខ្លួនបានយកលិខិតនោះទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែត្រូវបានបដិសេធដោយម
លោកចឹកចត្រាបានប្រាប់ថាពួកគេបានបន្តយកទៅដាក់នៅទីស្តីការគណៈរដ្ឋមន្ត្រីហើយគេក៏បានទទួលបន្ទាការទទួលដោយជាមិនមានភាពអើពើនិងស្វាស្វែងទេដោយគ្រាន់តែដាក់ទទួលតែថាដល់ឬមិនដល់រងចាំការឆ្លើយតបពីថ្នាក់លើសិន ឆ្លើយតបចំពោះសំណើនេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់មិនទាន់ដឹងថាការសម្រេចយ៉ាងណាទេតែលោកពន្យល់ថាការសម្រេចរបស់រដ្ឋាភិបាលមានពីរដំណាក់កាលគឺទី1ការប្រជុំគណៈរដ្ឋមន្ត្រីនិងទី2បបិសិទ្ធរបស់នាយករដ្ឋមន្ត្រីអាចសម្រេចបានលោកផៃស៊ីផាន់បន្តថាចំពោះដំណើររឿងនេះបើសិនជាការដាក់រូបសំណាករបស់លោកកែមលីនៅក្នុងដីរបស់ការ៉ាសាំងគឺជាការរំលោភសិទ្ធិលើកម្មសិទ្ធិឯកជនតើតែមានការស្ម
ទោះជាយ៉ាងណាអ្នកនោះពាក្យរដ្ឋាភិបាលរូបនេះយល់ថាការស្នើសុំរបស់សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនេះធ្វើឡើងក្នុងចេតនានយោបាយចរន្តជាងគុណធម៌សិលធម៌ចំពោះសពរបស់លោកកែមលីលោកផៃសិបហានថ្លែងបន្ថែមការរំលឹកគុណវិរៈជនខ្មែរច្រើនដែលបានជួយការពីជាតិដែលខ្លួនប្រសាទតែវិជានៅលើទឹកដីដែលប្រឆាំងជាមួយនឹងការគុកគុកជាមួយថៃ ចាប់ពីមិនមកទៅរូបសម្ដេចដាក់ពីប្រាសាទតែវិផងដែរបាទបាទហើយឆាថាសម្ពុខខ្មែរយើងមានវិមានអាចរីមួយដែលគេចាត់ទុកថាមានលះបងដើម្បីខុសចោលជាតិវានៅធ្វើវិមានអាចរីហើយហ្នឹងចំណុចសំខាន់ណាស់ដូច្នេះថាខ្ញុំជួយឃើញថានេះជារឿងរបាយទេមិនមែនជារឿងគុណធម៌សុខធម៌ចំពោះសពរបស់លោកកែមលី គូបញ្ជាថាក្រោយពីពិធីបន់ខុមមួយឆ្នាំនៃការបាញ់សម្លាប់លោកកែមលីកាលពីថ្ងៃទី15មួយខែកក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់ប្រាក់ 10,000 ដុល្លារជូនលោកកែមប្រតិសិទ្ធដែលជាប្អូនប្រុសបង្ការរបស់លោកកែមលីដើម្បីទូទាត់ថ្លៃចំណាយធ្វើបន់ក្រោយមកលោកហ៊ុនសែនបានផ្ដល់ថវិកា 50,000 ដុល្លារបន្ថែមទៀតដើម្បីជួយថ្លៃកសាងចេតិយ៍បន្ទាប់ពីដំណើរការសាងសង់ចេតិយ៍របស់លោកកែមលីបានពន្យាពេលសាងសង់រហូតដល់ជាង1ឆ្នាំមកហើយព្រោះតែគ្មានថវិកា ការបោះសន្ទិយើងនិយាយអំពីកិត្តិយសអ្វីដែលជាផលប្រយោជន៍ជាងក៏យើងហៅថាជាកិត្តិយសរបស់លោកមន្តការឡើងនេះណាការតាំងរូបសំណាក់ទាំងអស់នេះវាជាតំណាងនៃការយកចិត្តទុកដាក់ទៅលើជាហៅវរៈជនដែលស្រឡាញ់សង្គមជាតិណា ការជួបរំលឹកថាលោកមនិតកែមលីអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមនិងជាអ្នកវិភាគដ៏មានប្រជាប្រិយភាពត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006ក្នុងហាងកាហ្វេស្តាម៉ាតនៅការ៉ាសង្កាទឹកក្បែរស្តុបបូកូរាជធានីភ្នំពេញថ្វីត្បិតតែលោកកែមលីត្រូវបានឃាតករបាញ់សម្លាប់ជាង1ឆ្នាំទៅហើយក្តីប៉ុន្តែប្រជាប្រិយជាច្រើននៅតែមានចិត្តនឹកស្ដាយស្រណោះរូបលោកដដែលហើយសកម្មជនយុវជនរួមទាំ
នាទីវិភាគព្រឹត្តិការណ៍កម្ពុជានៅពេលរដូវប្រមូលផលរបស់កសិករខ្មែរចូលម្ដងក្តីបារម្ភពីការធ្លាក់ថ្លៃនៃដំណាំកសិផលក៏បានកើតឡើងជាថ្មីក្តីបារម្ភកើតចេញពីវិបត្តិគ្មានទីផ្សារលក់ឬលក់បានក្នុងតម្លៃថោកមិនរួចថ្លៃដើមផលិត
បញ្ហានេះត្រូវបានគេមើលឃើញថាដោយសារតែកសិផលរបស់កម្ពុជាគ្មានទីផ្សារនាំចេញខណៈដែលទំនុកចិត្តលើគុណភាពកសិផលរបស់កម្ពុជាមិនទាន់ទទួលបានពីទីផ្សារអន្តរជាតិនៅឡើយសូមស្ដាប់បទវិភាគដែលរៀបចំជូនដោយគួនសម្បូរដោយតទៅកសិផលខ្មែរមួយចំនួនរួមមានម្រេចដំឡូងមីល្ពៅល្ហុងកៅស៊ូនិងពោតជាដើមត្រូវបានគេរាយការណ៍មកថាធ្លាក់ថ្លៃអាក្រក់បំផុតនៅក្នុងឆ្នាំ2017នេះ ក្នុងនោះតម្លៃដំឡូងមីស្រស់ក្នុងមួយគីឡូក្រាមមួយរយហាសិបរៀលហើយតំបន់ខ្លះមិនដល់មួយរយរៀលផងតម្លៃនេះជាហេតុធ្វើឲ្យក្រុមកសិករមិនសប្បាយចិត្តនិងបានអំពីវិនិយោគដល់រដ្ឋាភិបាលជួយជ្រោមជ្រែងពួកគេធ្វើយ៉ាងណាឲ្យអាចលក់បាននៅក្នុងតម្លៃសមរម្យឬលក់បាននៅក្នុងតម្លៃមួយដើម្បីរួចថ្លៃដើមប្រជាកសិករមួយចំនួនបានរអ៊ូរទាំថា ទំរាំដល់ពេលប្រមូលផលគឺត្រូវចំណាយអស់ច្រើនទាំងកម្លាំងកាយនិងថវិកាដើម្បីទិញប្រេងជីថ្នាំសម្រាប់បាញ់ការពារសត្វថវិកាទាំងអស់នោះបានមកពីការខ្ចីបុលពីឯកជនជីពិសេសខ្ចីពីអង្គការធនាគារជាដើមកសិករសង្ឃឹមថាពេលប្រមូលផលគឺលក់បាននៅក្នុងតម្លៃមួយសមរម្យប៉ុន្តែប្រែជាលក់មិនចាញ់ឬលក់បានក្នុងតម្លៃទាបទៅវិញ បញ្ហានេះបានបង្កឲ្យប្រជាកសិករបាក់ទឹកចិត្តនិងចង់ធ្វើការចំណាក់ស្រុកទៅក្រៅប្រទេសដើម្បីសងបំណុលធនាគារជាការពិតការធ្លាក់ថ្លៃកសិផលខ្មែរនេះត្រូវបានអ្នកជំនាញនិងអ្នកសេដ្ឋកិច្ចមើលឃើញថាមកពីតម្រូវការទីផ្សារនាំចេញរបស់កម្ពុជាមានតិចតួចខណៈដែលដំណាំកសិផលបរទេសតែងតែហូរចូលដោយគ្មានវិធានការទប់ស្កាត់ត្រឹមត្រូវពីសំណាក់អាជ្ញាធរមូលដ្ឋាន ការនាំចេញតិចតួចជារឿងមួយតែរឿងដ៏សំខាន់ជាងនេះទៅទៀតនោះគឺយន្តការនៃការនាំចេញទៅក្រៅប្រទេសនៅមានភាពលំបាកសម្រាប់កម្ពុជានិងខ្វះទំនុកចិត្តលើគុណភាពសុវត្ថិភាពពីទីផ្សារអន្តរជាតិក្រសួងពាណិជ្ជកម្មកម្ពុជាធ្លាប់បានអះអាងថាការនាំចេញទំនិញកសិផលកម្ពុជាទៅទីផ្សារអន្តរជាតិតែងតែជួបប្រទះនូវបញ្ហាបច្ចេកទេសអនាម័យនិងកំណត់ស្តង់ដារកសិផល ទីផ្សារក្រៅប្រទេសមួយចំនួនដែលកម្ពុជាលក់ទំនិញទទួលបានអនុគ្រោះពន្ធនាំចូលនិងគ្មានកំណត់កូតារួមមានទីផ្សារអាមេរិកកាណាដាសហគមន៍អឺរ៉ុបជប៉ុនកូរ៉េចិនវៀតណាមឥណ្ឌានិងទីផ្សារនៃបណ្ដាប្រទេសមួយចំនួនទៀតទាំងនៅក្នុងតំបន់និងពិភពលោកទីផ្សារទាំងនេះកើតចេញពីការប្រឹងប្រែងចរចាបើកទីផ្សាររបស់កម្ពុជា ប៉ុន្តែបើទោះបីជាមានការខិតខំប្រឹងប្រែងយ៉ាងណាក៏ទំនិញកសិផលកម្ពុជានៅតែមានបញ្ហាប្រឈមទៅនឹងការធ្លាក់ថ្លៃនិងការនាំចេញមានភាពលំបាកលំបាកក៏ព្រោះតែទីផ្សារអន្តរជាតិទាំងនោះទាមទារឲ្យទំនិញកសិផលកម្ពុជាមានការទទួលខុសត្រូវពីផ្នែកបច្ចេកទេសអនាម័យដែលកម្ពុជាមិនទាន់បំពេញតាមលក្ខខណ្ឌដែលគេចង់បាន មានមូលហេតុមួយចំនួនដែលធ្វើឲ្យទំនិញកសិផលខ្មែររកទីផ្សារមិនបានមូលហេតុទីមួយទីផ្សារនាំចេញជាក់ស្ដែងកម្ពុជាមិនទាន់មានទីផ្សារច្រើនសម្រាប់នាំចេញទៅក្រៅប្រទេសហើយទម្រាំនាំចេញត្រូវការត្រួតពិនិត្យបច្ចេកទេសអនាម័យនិងគុណភាពផលិតផលជាច្រើនទៀតព្រោះថាទីផ្សារអន្តរជាតិគេត្រូវការផលិតផលដែលមានអនាម័យនិងមានគុណភាពខ្ពស់ ហើយសពថ្ងៃនេះកសិផលកម្ពុជាភាគច្រើនពុំទាន់ទទួលបានទំនុកចិត្តពីអ្នកប្រើប្រាស់និងពីទីផ្សារអន្តរជាតិនៅឡើយមូលហេតុទី2គឺការហូរចូលដំណាំកសិផលបរទេសមួយចំនួនចូលមកកម្ពុជាច្រើនពេកកសិផលបរទេសទាំងនោះត្រូវបានគេរាយការណ៍មកថាភាគច្រើនជាកសិផលសម្បូរទៅដោយជាតិគីមីដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកបរិភោគ កសិផលបរទេសបានលីលំគ្នាជាមួយនឹងកសិផលខ្មែរដែលពិបាកក្នុងការកំណត់ពីតម្លៃគុណភាពនិងសុវត្ថិភាពពីអ្នកហូបចុកមូលហេតុទី3កម្ពុជានៅខ្វះក្រុមហ៊ុនទិញទំនិញស្តុកទុកដើម្បីឲ្យទីផ្សារកសិកម្មងើបឡើងវិញនិងពុំមានលិខិតបញ្ជាក់ពីគុណភាពនិងសុវត្ថិភាពពីសំណាក់អាជ្ញាធរដែលពិបាកទុកចិត្តពីអ្នកប្រើប្រាស់មូលហេតុទី4ការគ្រប់គ្រងផលិតផលខ្មែរខ្លួនឯង បើទោះបីជារដ្ឋាភិបាលបានរៀបចំព្រឹត្តិការណ៍តាំងពីពណ៌ពាណិជ្ជកម្មគ្រប់គ្រងផលិតផលខ្មែរក្តីតែការគ្រប់គ្រងផលិតផលខ្មែរនៅតែមានកម្រិតទាប
ពលរដ្ឋហាក់ចាប់អារម្មណ៍តែផលិតផលបរទេសជាពិសេសប្រទេសជិតខាងសម្បីតែដំណាំធម្មតាមូលហេតុទី5ប្រជាកសិករខ្មែរភាគច្រើនតែងនាំគ្នាដាំដុះទាំងប្រថុយប្រថានដោយពុំបានពិនិត្យព័ត៌មានអបានជាក់លាក់ជុំវិញតម្រូវការទីផ្សារនៃការផលិតផលដំណាំរបស់ខ្លួនប្រជាកសិករខ្មែរភាគច្រើនតែងតែដាំតាមគ្នា ពលឲ្យតែលើថាគេដាំអ្វីទៅទៅបានតម្លៃខ្ពស់ក៏ចេះតែដាំតាមគេតាមឯងទៅរីឯរបៀបនៃការដាំដោះវិញច្រើនធ្វើឡើងដោយពុំមានការបណ្ដោះបណ្ដាលពីសំណាក់អ្នកជំនាញឡើយមូលហេតុទី6ផលិតផលខ្មែរភាគច្រើនជាវត្ថុធាតុដើមមិនបានកែច្នៃផលិតផលដំណាំក្នុងស្រុកទាំងនោះឲ្យចេញទៅជាចំណីអាហារបែបវិកខ្ចប់តាមបែបផែនឧស្សាហកម្មចំណីអាហារត្រឡប់មកវិញ ដំបងឡើយគឺរដ្ឋាភិបាលត្រូវទប់ស្កាត់ផលិតផលក្រៅស្រុកមួយចំនួនកុំឲ្យហូរចូលមកកម្ពុជាច្រើនពេកនិងជំរុញឲ្យមានក្រុមហ៊ុនទិញទំនិញស្តុកទុកដើម្បីរងចាំទីផ្សារកសិកម្មងឹបឡើងវិញមួយវិញទៀតត្រូវបើកយុទ្ធនាការគាំទ្រផលិតផលខ្មែរយើងគាំទ្រការតាំងពិព័រណ៍ពាណិជ្ជកម្មក្នុងប្រទេសនិងអន្តរជាតិរបស់រដ្ឋាភិបាលតែសកម្មភាពនេះគួរតែបន្តធ្វើឲ្យបានញឹកញាប់ និងផ្សព្វផ្សាយឲ្យបានទូលំទូលាយទាំងក្នុងនិងក្រៅប្រទេសជាពិសេសនៅតាមបណ្ដាទូតនានារបស់កម្ពុជាដែលមានទីស្នាក់ការនៅខាងក្រៅរីឯកសិករខ្មែរខ្លួនឯងត្រូវសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធចងក្រងគ្នាជាសហគមន៍កសិកឬសហគមន៍អ្នកដាំដុះទៅតាមប្រភេទដំណាំនីមួយៗដែលខ្លួនបានដាំ បន្ថែមពីនេះរដ្ឋាភិបាលគួរតែបញ្ជូនអ្នកជំនាញកសិកម្មជួយតម្រង់ទិសកសិកម្មឲ្យចេះសហការគ្នារៀបចំដាំដុះបែបផែនស្តង់ដារកសិកម្មស្របតាមតម្រូវការទីផ្សារអន្តរជាតិចំពោះក្រសួងពាក់ព័ន្ធដូចជាផលិតករត្រូវចេះស្រាវជ្រាវអំពីចំណុចខ្លាំងនិងខ្សោយក្នុងផលិតកម្មនៃការនាំចេញជាពិសេសរចនាសម្ព័ន្ធរបស់កសិផលមួយមុខៗដើម្បីកាត់បន្ថយថ្លៃដើម ការនាំចេញនិងចំណាយក្រៅផ្លូវការចំណែកប្រជាកសិករខ្មែរវិញត្រូវតែបញ្ចប់ទម្លាប់ដាំដុះតាមគ្នាហើយមុននឹងដាំដុះគឺគិតពីទំហំទីផ្សារនិងសិក្សាបច្ចេកទេសដំណាំឲ្យបានច្បាស់មុនចំណាយទុនផលិតទំនិញអ្វីមួយលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈ វិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ព្រៃមនអ្នកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយសូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរ សូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរយៈរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា